សូមស្វាគមន៍ជាថ្មីមកកាន់ការផ្សាយផ្ទាល់ពីកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC បាទវគ្គនេះគឺជាវគ្គកិច្ចសម្ភាសប្រចាំថ្ងៃហើយប្រធានបទរបស់យើងក្នុងថ្ងៃនេះគឺការពង្រឹងសមត្ថភាពដល់សហគមន៍នេសាទនៅតំបន់បឹងទន្លេសាបបាទក្នុងថ្ងៃនេះយើងមានការអញ្ជើញចូលរួមពីសំណាក់លោកគុណគឹមស្រេងដែលជាមន្ត្រីកម្មវិធីនៃអង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិហើយយើងនឹងចោទសួរទៅលោកតេតិនទៅនឹងគម្រោងមួយដែលជាគម្រោងក្នុងការពង្រឹងសមត្ថភាពជូនដល់ប្រជាសហគមន៍នេសាទនៅក្នុងតំបន់បឹងទន្លេសាបបាទសូមជួយលោកសេចក្ដីតាមដានស្ដាប់និងទស្សនានៅការសាកសួររបស់ខ្ញុំបាទទៅកាន់លោកគឹមស្រេងដូចតទៅបាទជំរាបសួរលោកគឹមស្រេងបាទសូមអរគុណលោកគឹមស្រេងដែលបានមកកាន់ស្ថានីយ៍ទូរទស្សន៍ CNC ផ្ទាល់តែម្ដងហើយក្នុងនោះយើងឃើញថាអង្គការរបស់លោកកំពុងតែអនុវត្តនៅគម្រោងពង្រឹងសមត្ថភាពដល់សហគមន៍នេសាទនៅបឹងទន្លេសាបលោកអាចបញ្ជាក់បន្តិចអំពីគម្រោងនេះថាយើងបានចាប់ដំណើរការពីពេលណាហើយគម្រោងនេះមានគោលបំណងអ្វីខ្លះបាទអរគុណជាបឋមខ្ញុំបាទសូមជំរាបសួរលោកសុភ័ក្រដែលបានផ្ដល់ឱកាសសម្រាប់ការសម្ភាសន៍នេះហើយក៏សូមជំរាបសួរផងដែរដល់បងប្អូនទស្សនិកជនដែលកំពុងទស្សនានៅតាមគេហដ្ឋានឆ្លៀតក្នុងឱកាសនេះខ្ញុំបាទមានកិត្តិយសសូមជំរាបជូនថាគម្រោងកសាងសមត្ថភាពប្រជានេសាទដើម្បីគ្រប់គ្រងធនធានធម្មជាតិប្រកបដោយចីរភាពនៅតំបន់ទន្លេសាបគម្រោងនេះគឺជាគម្រោងដែលមានរយៈពេល4ឆ្នាំហើយនឹងចាប់ផ្ដើមដោយបានចាប់ផ្ដើមពីឆ្នាំ2013នេះហើយនឹងបញ្ចប់នៅខែធ្នូឆ្នាំ2016គម្រោងនេះទទួលថវិកាឧបត្ថម្ភពីសហភាពអឺរ៉ុបបាទក្រោមការងារដៃគូជាដៃគូជាមួយនឹងអង្គការហៅថាសម្ព័ន្ធភាពដើម្បីការអភិរក្សធនធានជលផលឬមួយក៏ FEC ហើយគម្រោងនេះដែរក៏ទទួលការឧបត្ថម្ភគ្រប់គ្រងជាដៃគូពីគម្រោងមួយទៀតឈ្មោះថាគម្រោងវេទិកាទឹកតំបន់មេគង្គដែលបានទទួលថវិកាឧបត្ថម្ភពីក្រសួងការបរទេសនៃប្រទេសហ្វាំងឡង់ផងដែរបាទហេតុអ្វីបានជាយើងបង្កើតឲ្យមានអង្គការរបស់លោកស្នើសុំឲ្យមានការអនុវត្តទៅលើគម្រោងពង្រឹងសមត្ថភាពប្រជានេសាទនៅតំបន់បឹងទន្លេសាបនេះបាទដោយយល់ទៅលើថ្មីនេះនៅក្នុងឆ្នាំ2012រាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាបានចេញអនុក្រឹត្យមួយដើម្បីលុបលោនេសាទនៅក្នុងតំបន់ទន្លេសាបក៏ដូចជាទូទាំងប្រទេសហើយការលុបលោនេសាទនេះគឺក្នុងគោលនយោបាយមួយដើម្បីពង្រឹងឬមួយក៏បន្ថែមសិទ្ធិអំណាចថែមទៀតទៅដល់ប្រជានេសាទដើម្បីឲ្យគាត់មានលទ្ធភាពក្នុងការនេសាទក៏ដូចជាប្រកបរបរចិញ្ចឹមជីវិតដែលពឹងផ្អែកទៅលើផលនេសាទទាំងនេះឲ្យបានប្រសើរជាងមុនថែមទៀតក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយការលុបលោនេសាទនេះវាមានគុណសម្បត្តិនិងគុណវិបត្តិរបស់វាផងដែរយើងមិនទាន់ឃើញពីគុណវិបត្តិដោយឡែកគុណសម្បត្តិគឺថាប្រជាជនបានទទួលនៅផ្ទៃដីធំជាងមុនទំហំធំជាងមុនក្នុងការប្រកបរបរនេសាទក៏ប៉ុន្តែទន្ទឹមគ្នានឹងនោះដែរគឺបទល្មើសនានាក៏កើតមានឡើងនៅក្នុងតំបន់ទន្លេសាបផងដែរដូច្នេះដើម្បីចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាក៏ដូចជាវិស័យជលផលរដ្ឋបាលជលផលគឺគម្រោងនេះនឹងចូលរួមចំណែកដោយធ្វើការដោយផ្ទាល់ជាមួយនឹងប្រជានេសាទសហគមន៍នេសាទដោយផ្ទាល់ដើម្បីពង្រឹងសមត្ថភាពរបស់គាត់តាមរយៈកសាងសមត្ថភាពក្នុងការឲ្យគាត់ចេះចរចាដើម្បីរៀបចំឲ្យគាត់ចេះកសាងជាបណ្ដាញជា network មួយដែលគាត់អាចរៀនសូត្រពីបណ្ដាសហគមន៍ដែលបានទទួលជោគជ័យផ្សេងពីតំបន់សហគមន៍នានាដើម្បីឲ្យគាត់ចាប់យកនៅបទពិសោធន៍ល្អៗដើម្បីយកមកគ្រប់គ្រងតំបន់នេសាទរបស់គាត់ដោយផ្ទាល់ហើយបញ្ហាមួយទៀតគឺថាពង្រឹងសមត្ថភាពឲ្យគាត់អាចស្វែងរកនៅយន្តការមួយដើម្បីបញ្ជ្រាបចូលនៅផែនការគ្រប់គ្រងនិងអភិរក្សធនធានជលផលក៏ដូចជាធនធានធម្មជាតិនៅក្នុងតំបន់របស់គាត់ហ្នឹងទៅក្នុងផែនការវិនិយោគឃុំសង្កាត់ប្រចាំឆ្នាំរបស់គាត់បាទដូច្នេះគាត់មិនពឹងផ្អែកទាំងស្រុងទៅលើថវិកាពីគម្រោងឬមួយក៏ម្ចាស់ជំនួយនានាបាទមានសហគមន៍ប្រជានេសាទប្រមាណនៅក្នុងតំបន់បឹងទន្លេសាបដែរអង្គការរបស់លោកគ្រងនឹងចុះទៅជួយពង្រឹងសមត្ថភាពពួកគាត់បាទនៅក្នុងតំបន់ទន្លេសាបទាំងមូលគម្រោងនឹងផ្ដោតទៅលើតំបន់អនុវត្តគម្រោងចំនួន3កន្លែងទី1គឺនៅឃុំកំពង់ភ្លុកស្រុកប្រាសាទបាគងខេត្តសៀមរាបហើយទី2នៅក្នុងឃុំពីមបាងបឹងឆ្មាស្រុកស្ទងខេត្តកំពង់ធំហើយនឹងសហគមន៍នេសាទទី3នោះគឺនៅឃុំផ្លូវទូកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបាទហើយបានយើងជ្រើសរើសតែ3បាទសហគមន៍នេះអរគុណចំពោះសំណួរនេះគឺថាយើងជ្រើសរើសសហគមន៍ចំនួនតែ3នេះគឺដោយសារទី1ថវិការបស់យើងមានកម្រិត
ពេលវេលារបស់យើងមានកម្រិតមានរយៈពេលតែ4ឆ្នាំហើយបើសិនជាការអនុវត្តគម្រោងនៅក្នុងតំបន់3នេះបានជោគជ័យយើងនឹងប្រើប្រាស់វិធីសាស្ត្រដែលយើងជួយទៅលើសហគមន៍ទាំង3នេះដើម្បីពង្រីកបន្ថែមទៅសហគមន៍ដទៃទៀតជាជាងយើងក្តោបទៅលើសហគមន៍ច្រើនហើយការងារអត់បានជោគជ័យអញ្ចឹងយើងផ្ដោតទៅលើតែ3ដែលយើងមានពេលគ្រប់គ្រាន់ហើយនឹងថវិកាគ្រប់គ្រាន់ដើម្បីជួយគាត់ក្នុងការពង្រឹងសមត្ថភាពក្នុងការជួយគាត់ក្នុងឲ្យគាត់មានលទ្ធភាពក្នុងការរៀបចំតំបន់អភិរក្សដោយខ្លួនគាត់ហើយអាចគ្រប់គ្រងចូលរួមចំណែកក្នុងការប្រើប្រាស់និងគ្រប់គ្រងដោយខ្លួនគាត់ឲ្យមានប្រសិទ្ធភាពជាជាងសហគមន៍ច្រើនបាទបើយើងពិនិត្យមើលទៅយើងថាគម្រោងនេះទើបចាប់ផ្ដើមឆ្នាំ2013ទេហើយអាចថាជាគម្រោងទី1ដែលផ្ដោតទៅលើការកសាងសមត្ថភាពរបស់ប្រជាសហគមន៍នេសាទលោករំពឹងទទួលបានអ្វីអំពីការចាប់ផ្ដើមជំហានដំបូងទៅលើសហគមន៍ទាំង3នេះបាទចំណុចចម្បងទី1គឺថាយើងរំពឹងថាតំបន់សហគមន៍ទាំង3ហ្នឹងឥឡូវនេះយើងមិនទាន់មានការទទួលស្គាល់ពីក្រសួងកសិកម្មឲ្យបានត្រឹមត្រូវនៅឡើយគឺថាសហរដ្ឋបាលជលផលហើយនិងក្រសួងកសិកម្មនេះគឺថាគាត់បានឯកភាពគាត់បានយើងបានធ្វើការជាមួយគ្នាមួយរយៈហើយច្រើនហើយគាត់ឯកភាពនិងគ្រប់គ្រងទៅលើគម្រោងក៏ប៉ុន្តែការទទួលស្គាល់ជាផ្លូវការទៅលើសហគមន៍ឲ្យគាត់ចុះឈ្មោះជាផ្លូវការគឺមិនទាន់បានធ្វើនៅឡើយដោយសារគោលការណ៍ក្នុងការចុះឈ្មោះសហគមន៍នេសាទនេះគឺត្រូវផ្អែកទៅតាមគោលការណ៍ណែនាំរបស់រដ្ឋបាលជលផលអញ្ចឹងត្រូវការពេលវេលាដើម្បីរៀបចំវាបាទមានប្រហែលជាប្រជានេសាទប្រហែលប្រមាណដែលគាត់នឹងទទួលផលពីការអនុវត្តគម្រោងរបស់យើងក្នុងសហគមន៍ទាំង3នេះបាទបើយើងនិយាយតែផលដោយផ្ទាល់ពីសហគមន៍ដោយផ្ទាល់វិញគឺថាយើងមានប្រជាជនប្រមាណជិត800គ្រួសារនៅឃុំកំពង់ភ្លុកបាទហើយនឹងមានប្រជាជនប្រមាណជិតប្រហែលជា200គ្រួសារជាងនៅក្នុងតំបន់បឹងឆ្មាបាទហើយនឹងប្រមាណ300គ្រួសារជាងនៅតំបន់ផ្លូវទូកខេត្តកំពង់ឆ្នាំងផងដែរដែលបានទទួលផលប្រយោជន៍ដោយផ្ទាល់ក៏ប៉ុន្តែទន្ទឹមនឹងផលប្រយោជន៍ដោយផ្ទាល់នៅពេលដែលគាត់អាចមានលទ្ធភាពក្នុងការរៀបចំកំណត់តំបន់អភិរក្សដោយខ្លួនគាត់ចូលរួមប្រើប្រាស់និងគាត់ការពារដោយខ្លួនគាត់ហើយខ្ញុំគិតថាផលប្រយោជន៍ជាច្រើនទៀតនឹងផ្ដល់ឲ្យអ្នកដែលនៅតំបន់ជុំវិញនៅខាងក្រោយអាចរៀនសូត្រក៏ដូចជាប្រើប្រាស់ព្រោះកាលណាគាត់ការពារនៅក្នុងតំបន់នឹងបានឧទាហរណ៍ថាត្រីប្រភេទធនធានជលផលដទៃទៀតនឹងរីកសាយភាយចេញក្រៅតំបន់អញ្ចឹងគាត់អាចប្រើប្រាស់បានពីការការពារហ្នឹងបើតាមអ្វីដែលអង្គការរបស់លោកធ្វើការដោយផ្ទាល់ជាពិសេសទាក់ទិននឹងបញ្ហាបឹងទន្លេសាបលោកមើលឃើញថាក្រោយពេលដែលមានការលុបលោនេសាទចោលទូទាំងប្រទេសតើស្ថានភាពនៃជីវភាពរស់នៅរបស់បងប្អូនដែលជាប្រជានេសាទនៅតំបន់បឹងទន្លេសាបតើវាមានការប្រែប្រួលយ៉ាងម៉េចហើយអ្វីដែលលោកនៅតែជាការព្រួយបារម្ភចំពោះស្ថានភាពការអភិរក្សទុនធានធម្មជាតិទុនធានជលផលនៅតំបន់បឹងទន្លេសាបនេះបាទសូមអរគុណអ្វីដែលជាការកត់សម្គាល់គឺថាយើងបានទទួលរបាយការណ៍តាមរយៈកិច្ចសម្ភាសជាមួយនឹងប្រជានេសាទគាត់បានបញ្ជាក់ប្រាប់យើងថាធនធានជលផលមានការកើនឡើងច្រើនបន្ទាប់ពីការលុបលោនេសាទជាពិសេសពពួកត្រីទូចមានការកើនឡើងច្រើនអញ្ចឹងគាត់មានលទ្ធភាពក្នុងការទៅប្រមូលទៅនេសាទហ្នឹងបានច្រើនទី2ដែលនេសាទធំទូលាយដែលអាចផ្ដល់ផលប្រយោជន៍ឲ្យគាត់អាចទៅនេសាទបានច្រើនប៉ុន្តែទន្ទឹមគ្នានឹងនោះយើងសង្កេតឃើញថាភាគច្រើនអ្នកនេសាទដែលមានជីវភាពធូរធារមានលទ្ធភាពច្រើនជាងអ្នកនេសាទដែលក្រីក្រដោយសារអីការបើកទន្លេរបស់រាជរដ្ឋាភិបាលបណ្ដាលឲ្យអាចអ្នកនេសាទដែលមានជីវភាពមធ្យមឬមួយក៏ធូរធារហ្នឹងគាត់មានលទ្ធភាពក្នុងការទិញឧបករណ៍នេសាទបានច្រើនជាងហើយគាត់ចេញទៅនេសាទនៅតំបន់ឆ្ងាយបានច្រើនជាងចំណែកអ្នកនេសាទដែលក្រីក្រគាត់នៅអាចនេសាទនៅក្បែរផ្ទះគាត់បានក៏ប៉ុន្តែគាត់មិនមានលទ្ធភាពក្នុងការទិញឧបករណ៍ថែមទៀតឬមួយឧបករណ៍ឲ្យបានច្រើនឬមួយក៏ទំនើបជាងមុនទាំងទូកទាំងម៉ាស៊ីននេះទិញទៅឆ្ងាយបានដែលភាគច្រើនគាត់នៅតែនិយាយចំទៅគាត់នៅតែស៊ីឈ្នួលក្នុងការនេសាទឲ្យគេបាទហើយផ
ផលត្រីកើនឡើងក៏ប៉ុន្តែគាត់បានត្អូញត្អែពីរឿងតម្លៃត្រីទាបធ្លាក់ចុះបាទទន្ទឹមគ្នានឹងនេះដែរគម្រោងក៏មានការព្រួយបារម្ភមួយដែរដោយសារការបើកចំហធំទូលាយឲ្យគាត់ទៅនេសាទច្រើនអញ្ចឹងពិបាកក្នុងការគ្រប់គ្រងបទល្មើសនានាកើតឡើងច្រើនទាំងនៅក្នុងតំបន់ទាំងអ្នកដែលមកពីខាងក្រៅដូច្នេះមានការលំបាកក្នុងការគ្រប់គ្រងទោះបីជារដ្ឋបាលជលផលខិតខំប្រឹងប្រែងក្នុងការការពារនិងទប់ស្កាត់យ៉ាងណាក៏ដោយបទល្មើសតែងតែមានដោយសារមន្ត្រីយើងនៅមានតិចឧបករណ៍ក្នុងការចុះអនុវត្តច្បាប់ឬមួយក៏ទប់ស្កាត់បទល្មើសហ្នឹងយើងមានកម្រិតអញ្ចឹងបញ្ហានៅតែកើតមានច្រើនដូច្នេះជាបញ្ហាមួយជារឿងមួយដែលមានប្រសិទ្ធភាពខ្ពស់បើសិនជាយើងធ្វើការណែនាំឲ្យគាត់ឬមួយក៏រៀបចំឲ្យគាត់មានទីកន្លែងជាក់ស្ដែងមួយទីកន្លែងដោយផ្ទាល់ទីកន្លែងដែលគាត់អាចប្រកបរបរនេសាទដោយខ្លួនគាត់ហើយគាត់ការពារដោយខ្លួនគាត់បានធ្វើម៉េចឲ្យគាត់មានអារម្មណ៍ថាធនធានទាំងអស់នោះគឺជាធនធានរបស់គាត់អញ្ចឹងគាត់ការពារគឺដើម្បីផលប្រយោជន៍គាត់ផលប្រយោជន៍កូនចៅចំនួនក្រោយរបស់គាត់ជាជាងគាត់ទៅនិយាយភាសាខ្មែរឲ្យសាមញ្ញថាទៅដួសតែមួយថ្នងឲ្យអស់តែម្ដងអញ្ចឹងបើសិនគាត់យល់ពីបញ្ហាថាប្រើប្រាស់ដោយនិរន្តរភាពគាត់ឥឡូវហ្នឹងគាត់ប្រើប្រាស់តែកម្រិតណាមួយហើយគាត់អាចទុកឬមួយក៏ការពារសម្រាប់កូនចៅចំនួនក្រោយប្រើប្រាស់ធនធាននេះបន្តទៅថ្ងៃអនាគតបាទបើសារពេលវេលារបស់យើងមានកំណត់លោកគឹមស្រីមានអ្វីជាចុងក្រោយជាពិសេសតាក់ទិនទៅនឹងគម្រោងរបស់លោកផ្ទាល់តែម្ដងលោករំពឹងថាក្រោយរយៈពេល4ឆ្នាំនឹងមានការផ្លាស់ប្ដូរអរិយាប័ត្របែបណាខ្លះសម្រាប់បងប្អូនជានេសាទនៅតំបន់បឹងទន្លេសាបនោះបាទអរគុណច្រើនចំពោះសំណួរលោកសុភ័ក្រខ្ញុំគិតថាក្នុងរយៈពេល4ឆ្នាំយើងមិនត្រឹមតែមានលទ្ធភាពក្នុងការពង្រឹងសមត្ថភាពរបស់គាត់ក្នុងការគ្រប់គ្រងធនធានជលផលឬមួយក៏ធនធានធម្មជាតិប្រកបដោយចីរភាពដោយខ្លួនគាត់ទេក៏ប៉ុន្តែជាឧទាហរណ៍មួយសម្រាប់ឲ្យអ្នកដទៃទៀតតំបន់ដទៃទៀតអ្នកនេសាទដទៃទៀតអាចរៀនសូត្រពីគាត់បានផងដែរជាមួយគ្នានោះដែរគឺថាតំបន់នេសាទដែលយើងកំពុងតែរៀបចំឲ្យគាត់នេះនឹងត្រូវបានប្រើប្រាស់ជាគំរូមួយសម្រាប់អ្នកនេសាទនៅតំបន់ផ្សេងទៀតសម្រាប់សហគមន៍នេសាទនៅតំបន់ផ្សេងទៀតឧទាហរណ៍នៅតំបន់ដែលអត់មានគម្រោងអនុវត្តហ្នឹងគាត់អាចមករៀនសូត្របានយកទៅប្រើប្រាស់បានទី2លទ្ធផលមួយទៀតគឺថាសហគមន៍នេសាទរបស់គាត់អាចចងក្រងជាបណ្ដាញមួយជាមួយនឹងសហគមន៍ដទៃទៀតអញ្ចឹងពេលមានព័ត៌មានអីពីការផ្លាស់ប្ដូរគោលនយោបាយគ្រប់គ្រងទៅលើធនធានជលផលនេះមានការផ្លាស់ប្ដូរគាត់អាចរៀនសូត្រពីគ្នាបានពីជោគជ័យខ្ញុំគិតថាយើងមិនត្រឹមរៀនតែពីជោគជ័យទេយើងរៀនពីបរាជ័យខ្លះដែរដើម្បីកែលម្អវាបាទបញ្ហាទី3សមត្ថភាពរបស់គាត់ក្នុងការចរចាពីព្រោះគាត់ជាម្ចាស់នៃធនធាននៅក្នុងតំបន់ហ្នឹងដូច្នេះការពង្រឹងសមត្ថភាពក្នុងការចរចារបស់គាត់ដើម្បីចរចាជាមួយនឹងអ្នករៀបចំគោលនយោបាយថាគាត់ត្រូវការទំហំដីប្រព័ន្ធណាទំហំប្រព័ន្ធម៉ានដែលនេសាទប្រព័ន្ធម៉ានដើម្បីឲ្យគាត់អាចគ្រប់គ្រងបាននិងប្រើប្រាស់វាបានចូលរួមចំណែកក្នុងការប្រើប្រាស់វាបានហើយចំណុចមួយទៀតគឺថាគម្រោងនឹងមិនទៅដឹកដៃគាត់ឲ្យគាត់ធ្វើនេះធ្វើនោះទេគឺឲ្យគាត់មានភាពជាម្ចាស់ទៅលើសកម្មភាពនៃគម្រោងតែម្ដងជាពិសេសសកម្មភាពដែលគាត់បានកំណត់ដោយខ្លួនគាត់ត្រូវបានគ្រប់គ្រងដោយខ្លួនគាត់ហើយគាត់ជ្រើសរើសយកសកម្មភាពជាអាទិភាពនៃសហគមន៍របស់គាត់នេះដាក់បញ្ចូលទៅក្នុងផែនការវិនិយោគឃុំសង្កាត់របស់គាត់ដើម្បីឲ្យគាត់មានលទ្ធភាពក្នុងការដកយកថវិកានោះមកប្រើប្រាស់ដើម្បីគ្រប់គ្រងទៅលើធនធានជលផលឬមួយក៏ធនធានធម្មជាតិនៅក្នុងតំបន់របស់គាត់បាទសូមអរគុណលោកគឹមស្រីបាទសូមអរគុណច្រើនបាទលោកស្រីកញ្ញាជាទីគោរពលោកស្រីកញ្ញាទៅបានតាមដានស្ដាប់និងទស្សនានៅការសាកសួររបស់ខ្ញុំបាទទៅកាន់លោកគុណគឹមស្រេងដែលជាមន្ត្រីនៃកម្មវិធីរបស់អង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិតេតិនទៅនឹងការពង្រឹងសមត្ថភាពប្រជានេសាទនៅតំបន់បឹងទន្លេសាបហើយដោយដែលលោកគឹមស្រេងបានលើកឡើងតេតិនទៅនឹងការព្រួយបារម្ភអំពីការកើតមាននៅបញ្ហាបាត់ល្មើសនេសាទក៏ដូចជាការជំរុញឲ្យបងប្អូនជាពលរដ្ឋចូលរួមប្រើប្រាស់នៅធនធានជលផល